បាទជំរាបសួរបងប្អូនអរគ្នាសូមសប្បាយទេយើងជួបគ្នាសាជាថ្មីជាមួយនឹងការរៀនភាសាកូរ៉េថ្ងៃនេះយើងផ្លែកពីសប្តាហ៍ដោយសារសប្តាហ៍យើងពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រគឺយើងរៀនអំពីសភៅEPS topic Cambodia IL មានន័យសភៅសម្រាប់មូលដ្ឋានគ្រឹះភាសាកូរ៉េសម្រាប់ប្រជាជនកម្ពុជាភាគ1ហើយថ្ងៃនេះយើងសិក្សាខុសពីសប្តាហ៍គឺយើងរៀនអំពីវិញ្ញាសាស្ត្រហាន់ក៏នឹងយកស៊ីហមដែលជាវិញ្ញាសាស្ត្រស្តង់ដារភាសាកូរ៉េសម្រាប់បងប្អូនទាំងអស់គ្នាត្រៀមគណៈក្នុងការប្រឡងតេស្តស្តង់ដារភាសាកូរ៉េជារៀងរាល់ឆ្នាំតាមដែលខ្ញុំសង្កេតឃើញថាវិញ្ញាសានេះมันមានការប្រែប្រួលច្រើនទេបងប្អូនមានការប្រែប្រួលដូរលេខចល័តចឡើងប៉ុន្តែតាមដែលមើលអត្ថន័យតាមដែលការសង្កេតរបស់ខ្ញុំតាំងពីខ្ញុំពង្រៀននៅក្នុងមជ្ឈមណ្ឌលភាសាកូរ៉េមួយរហូតដល់ពេលបច្ចុប្បន្ននេះខ្ញុំធ្វើការនៅកន្លែងផ្សេងក៏ពិតមែនប៉ុន្តែខ្ញុំឃើញវិញ្ញាសាឬក៏អ្វីដែលបងប្អូនចែករំលែកជាទូទៅក្នុងវិញ្ញាសាតេស្តហ្នឹងគឺហាក់ដូចជាដដែលតាមដែលខ្ញុំសង្កេតមើលអញ្ចឹងធ្វើខ្ញុំបានគិតថាសម្រាប់បងប្អូនដែលមានបំណងចង់ប្រឡងធ្វើការនៅប្រទេសកូរ៉េគឺបងប្អូនគ្រាន់តែមានសភៅហាន់ក៏នឹងយកស៊ីហមនេះសម្រាប់បងប្អូនរៀនត្រៀមវិញ្ញាសាគឺបងប្អូននឹងអាចធ្វើវិញ្ញាសានឹងបានជាប់ហើយមួយទៀតបងប្អូនត្រូវចេះមូលដ្ឋានគ្រឹះភាសាកូរ៉េគឺសភៅ Cambodia EPS topic គឺឬក៏ EPS topic Cambodia IL និង EPS topic Cambodia E ពេលបងប្អូនមានសភៅពីរហ្នឹងបងប្អូនចេះមូលដ្ឋានគ្រឹះភាសាកូរ៉េបន្តមកទៀតបងប្អូនចេះពាក្យណាបងប្អូនដែលចង់រៀនពាក្យហ្នឹងគឺរៀនពាក្យកុំទៅរៀននៅឆ្ងាយពីព្រោះធម្មតាពាក្យភាសាកូរ៉េបងប្អូននឹងស្រាប់ហើយដូចតែភាសាខ្មែរដែរណាវាថាបែងចែកជាពាក្យជាច្រើនឧទាហរណ៍ពាក្យនៅក្នុងលក្ខណៈវិទ្យាសាស្ត្រណាពាក្យខាងពេទ្យពាក្យខាងអប់រំពាក្យខាងផ្នែកកសិកម្មពាក្យខាងផ្នែកនិយាយធម្មតាជាភាសាគេថាគ្រាមភាសាណាកូរ៉េគេថាសត្វត្រីហ្នឹងគឺវាច្រើនណាស់អញ្ចឹងបងប្អូនចង់រៀនពាក្យហើយឲ្យត្រូវតាមបរិបទបងប្អូនដែលបងប្អូនต้องគិតអញ្ចឹងសម្រាប់បងប្អូនដែលរៀនពាក្យសម្រាប់ទៅប្រឡងគឺបងប្អូនគួរតែចាប់អារម្មណ៍ជាមួយនឹងពាក្យដែលមានក្នុងសភៅហាន់ក៏នឹងយកស៊ីហមនេះហើយបងប្អូនកុំទាន់ចង់ទៅចេះពាក្យអីផ្សេងទៀតច្រើនព្រោះថាយើងអត់អាចចេះអស់ទេពាក្យភាសាកូរ៉េសម្រាប់ពាក្យខ្មែរយើងចេះអត់អស់ផងធ្វើម៉េចយើងទៅចេះពាក្យភាសាកូរ៉េដែលជាភាសាមួយសម្រាប់ជនជាតិមួយផ្សេងដទៃទៀតនោះអានេះជាចំណុចមួយដែលបងប្អូនត្រូវដាក់ចិត្តណាកាលណាបងប្អូនលោភលន់ពេកបងប្អូនចង់ចេះនៅពាក្យដែលភាសាកូរ៉េឲ្យបានច្រើនមួយថ្ងៃ100ពាក្យមួយថ្ងៃ200ពាក្យខ្ញុំគិតថាសម្ពាធដល់បងប្អូនវិញទេអ្វីដែលសំខាន់គឺបងប្អូនចេះពាក្យជាលំដាប់ដោយ10ពាក្យ20ពាក្យជាលំដាប់ដោយឬក៏បងប្អូនមានសភៅដែលតម្រង់ទិសបងប្អូននេះដែលខាងក្រសួងគេបានរៀបចំជូនបងប្អូននេះគឺហាន់ក៏នឹងយកស៊ីហមមានន័យសភៅតេស្តង់ដារផ្នែក ELGI ផ្នែកសមត្ថភាពនិយាយគឺសំដៅផ្នែកសមត្ថភាពអានគឺមាននៅក្នុងនេះស្រេចតែម្ដងអញ្ចឹងទេបងប្អូនត្រូវតែមើលណាត្រូវតែមើលសភៅរបស់យើងហើយបងប្អូនរៀនពាក្យទាំងអស់នេះទៅហើយចាំពាក្យទាំងអស់នេះទៅក្រោយទៅទៀតនៅពេលដែលបងប្អូនទៅដល់ប្រទេសកូរ៉េហើយបងប្អូនចេះពាក្យទាំងអស់នេះគឺពាក្យដែលសម្រាប់ដែលគេដាក់មកប្រឡងនេះគឺមានន័យថាជាពាក្យសម្រាប់ដែលបងប្អូនអាចប្រើប្រាស់ប្រចាំថ្ងៃជាមួយនឹងការធ្វើការងារបងប្អូនហើយប៉ុន្តែខ្វះវេយ្យាករណ៍អីនេះទៅគឺបងប្អូនរៀនសង្កេតរៀនប្រើដូចបងប្អូនខ្លះទៅប្រទេសថៃអញ្ចឹងណាបាទមុនមកអត់ចេះថៃទេនៅយូរទៅគឺបងប្អូនចេះសំខាន់គឺបងប្អូនហ៊ានសាកល្បងក្នុងការនិយាយជាទូទៅដូចកូរ៉េណាដូចគ្នាទេណាដូចគ្នាទេអូខេអញ្ចឹងថ្ងៃនេះដើម្បីកុំខាតពេលខ្ញុំសូមជូនជាយោបល់ប៉ុណ្ណឹងចោះសម្រាប់បងប្អូនដែលរៀនភាសាកូរ៉េសម្រាប់ការត្រៀមទៅប្រឡងតេស្ត EPS topic សម្រាប់តេស្តស្តង់ដារភាសាកូរ៉េទៅធ្វើការប្រទេសកូរ៉េបងប្អូនគួរតែចាប់អារម្មណ៍សភៅចំនួន3ក្បាលសំខាន់គឺសភៅ EPS topic Cambodia EPS topic Cambodia E ហើយនឹងហាន់ក៏នឹងយកស៊ីហមមានតែសភៅតេស្តស្តង់ដារភាសាកូរ៉េដែលមានប្រមាណប៉ុនវិញ្ញាសានោះដែលបងប្អូនទៅតេស្តនេះអ្វីដែលខ្ញុំនឹងចែករំលែកជូនបងប្អូនឡើយនេះផងដែរអញ្ចឹងបងប្អូនដែលអត់មានឯកសារបងប្អូនចូល download ក្នុង Telegram ណាហើយរៀនពាក្យទាំងអស់គ្នាអូខេអញ្ចឹងពាក្យដែលយើងនឹងរៀនថ្ងៃនេះគឺយើងនឹងរៀនពីវិញ្ញាសាទី31រហូតដល់វិញ្ញាសាប្រហែលជាខ្ទង់40ឬក៏50តាមពេលវេលាណាអូខេអញ្ចឹងពាក្យទី1 thon ទីគឺអូនេះអ៊ឹន thon ទី2អត់ណាអូស៊ីអ៊ុតអត់ទី3កតសង្កយកអូឈឺអ៊ឹតកត check ឈឺអ៊ឹតអេខ្យក check អញ្ចឹងយើងមើលរូបភាពនេះរូបភាពអីគេបងប្អូនគឺ check ជាចម្លើយត្រឹមត្រូវគឺ check ណា check អញ្ចឹង thon អត់កត check
បាទធនលុយអ៊ុតសម្លៀកបំពាក់កត់ផ្កា check គឺសៀវភៅអូខេឥឡូវយើងទៅសំណួរបន្តទៀតសំណួរលេខ32សំណួរ32អ៊ុតចាំងអ៊ុតចាំងអ៊ុតមិនសម្លៀកបំពាក់ចាំងគឺទូណាទូដាក់សម្លៀកបំពាក់ឈីមតែឈីមតែឈីមតែគឺប្រភេទក្រេណាប្រភេទក្រេឈីមតែក្រេ check សាំង check សាំងគឺតុកណាតុកនេះឯងណាតុក check សាំងបាទនេះប្រភេទតុកបែបនេះគេហៅថា check សាំងអូខេអ៊ឺចាគឺកៅអីណាកៅអីយើងអានមកទៀតអ៊ុតចាំងឈីមតែ check សាំងអ៊ឺចាអ៊ុតចាំងឈីមតែ check សាំងអ៊ឺចាអូខេចឹងយើងទៅបន្តទៀតសំណួរទី33វិញម្ដងបងប្អូនឆុងសូគីសេថាគីនាងយ៉ាងហូសងផុងគីចឹងពាក្យដែលត្រឹមត្រូវនេះគឺប្រដាប់អនាម័យណាប្រដាប់សម្អាតចឹងឆុងសូគីណាប្រដាប់សម្អាតម៉ាស៊ីនសម្អាតឆុងសូគីសេថាគីនឹងអីគេបងប្អូនសេថាគីគឺម៉ាស៊ីនបោកខោអាវនាងយ៉ាងហូគឺអីគេគឺទូទឹកកកសនផុងគីគឺកង្ហាល់ណាកង្ហាល់ជាងអានមកទៀតឆាំងសូគីសេថាគីនាងយ៉ាងហូសនផុងគីអូខេយើងទៅ34វិញ្ញាណសារទី34គឺឈីម៉ានេះគឺឈីម៉ាណារូប skirt ណាឈីម៉ាអូខេចម្លើយត្រឹមត្រូវគឺឈីម៉ាបាទសុំទោសពូរៀងជ្រុលឈីម៉ាណាចម្លើយត្រឹមត្រូវឈីម៉ាសំណួរទី2ពាក្យទី2ផាជីខចង្វេណា shirt គឺអាវ shirt យើងអាវដៃវែងឲ្យយើងនឹង shirt ម៉ូចាយើងអានមកទៀតឈីម៉ាផាជី shirt ម៉ូចាឈីម៉ាផាជី shirt ម៉ូចាមកទៀតឈីម៉ាផាជី shirt ម៉ូចាអូខេសំណួរទី35ដោយឡែកសំណួរទី35គឺឈីមដែរបាទនេះឈីមដែរជាចម្លើយត្រឹមត្រូវហើយណាឈីមដែរក្រេ check សាំងគឺយើងដឹងហើយតុក check ចាំងណា check ចាំងគឺទូដាក់សភៅអ៊ឺចាគឺកៅអីយើងអានមកទៀតឈីមដែរ check សាំង check ចាំងអ៊ឺចាពីនេះណា check សាំង check ចាំង check សាំង check ចាំងអូខេ check សាំងតុណាតុដែលមានថតទូអីហ្នឹងហើយនឹង check ចាំងគឺទូដាក់សភៅអូខេឥឡូវនេះទំព័រទី329ហើយនៃវិញ្ញាសា EQ បងប្អូនណាសូមចំណាំយើងបើកទំព័រទី329រួចហើយឥឡូវយើងបន្តទៀតនៅទំព័រទីថ្មីទំព័រ330គឺវិញ្ញាសាទី39យើងដឹងហើយនេះគឺរូបអប្រិយថតណាយើងមើលទី1 computer ណាយើងពាក្យនេះគឺកាត់យល់គឺ computer យើងហ្នឹង radio ណាកាត់យល់គឺ radio camera បាទនេះឯងណាកាត់យល់ television ទូរទស្សន៍គេអានមកទៀត computer radio camera camera ចឹងខានេះ camera មិនអានជុំណា camera អានជុំ camera អូខេ television tail ជាយឺតសេរី tail រៀល tail បុកគ្នាពីរនេះគឺអក្សរឡូពេញទីមក television បើតែមួយគឺអក្សររតែបុកគ្នាពីរចឹងហើយគឺអក្សរឡូពេញទីហើយ television ណាអូខេ37វិញ្ញាសាទី37 computer again computer នាងយ៉ាងហូ camera shoot hai chon fa computer នាងយ៉ាងហូ camera shoot hai chon fa បាទ computer យើងដឹងហើយគឺ computer ជាចម្លើយនេះគឺ computer នាងយ៉ាងហូទូទឹកកក camera គឺអប្រិយថតបាទអប្រិយថតហើយនឹង shoot hai chon fa នឹងគឺទូរស័ព្ទដៃទូរស័ព្ទ smartphone អញ្ចឹងណា shoot hai chon fa អូខេ38 taxi ចម្លើយត្រឹមត្រូវ taxi អូខេ taxi គីឆា
กีชาเตเพลิงบอสซื้อรถยนต์กรองนะสมมติรถยนต์วิบเลยบอสรถยนต์ทอมชาจันก่อคือกล่องอันนั้นเดียแท็กซี่กีชาบอสซื้อชาจันก่อแท็กซี่กีชาบอสซื้อชาจันก่อโอเคคนเหนียว3 radio camera camera นิ่งจังโกtelevision โอเค radio ดังไงวิทยุ camera คือประทอนนิ่งจังโกคือตูดาตะเกาะตูตะเกาะไอ้หนึ่ง television คือเนี่ยตัวนี้โอเคชิ้นจุดลายเดิมเท้าคือโอเคเลขสับแค่สั้นกี่นั่นคือmachine กดเลขนะกาโช television ยังเรียนให้หมายคือทีวีชื่อไทยจันฟ้าคือโทรศัพท์ได้ไอ้หนึ่ง notebook computer คือ notebook computer notebook ซึ่งจำลายคือยูไทยจันฟ้าน้องเดียแค่สั้นกี่ television ยูไทยจันฟ้า notebook computer โอเคแซ่สมุยเรายังโจตัวปัวทำไมหายบางคนการละแซ่สมุยคือตัวปัวทำไมหายจึง EBA KLT ของยองฮากาเชอันกุกรหนึ่งหยอกชีหอมตัวปัววิญญาณศาสตร์ไม่แซ่สมุยเน่งจังโกอย่างดังไงเน่งจังโกอิมนิดาจึงคืออิมนิดาอย่างนั้นคือนะคือเจียตัวตะกอคาซึกิมิดาคาซึกินั่นมอยอ๋อคาซึกิทำกำลังกีฬาเสียคาซึกินั่นมอยอ๋อคาซึกิคือมันสิ้นจะหมายถึงโน่นนี่บ้านนี้ยังโกตัวตะกอเตนะเซตากิบางคนยังไงอย่างนี้เซตากิมันสิ้นบอกเอา온도 계입니다. 온도 계คือแกเอาเตรียมมาแมทนะบางคนเตรียมมาแมทนะโอเคจึงอย่างนั้นทีนิ่งชังโกอิมิดาคาซุกิอิมิดาเซตากิอิมิดา온도 계입니다.โอเคจึงจุดลายที่มุ้ยตัวก็จุดลายที่ปีคือมันสิ้นจังห้อยมันสิ้นจังหายตึกตัวที่ใบคือเซตากิคือสิ้นบอกเอาให้หนึ่ง온도 계นั่นคือมาเซ็นส่งเสร็จตนาเพียบโอเคเตรียมมาแมทนะต่อมาเตียนคงอิมิดาขาวิมิดาขาอุลิมิดาอังยองอิมิดาคงบัลนะคงอิมิดาคือบัลขาวิมิดาคือกันไตรขาวิกันไตรขาอุลิมิดาคืออันนี้จึงจำไรคือขาอุลิมิดาคือกันเจาะอันยองอิมิดาคือเวนตานะอันวันที่คงอิมิดาขาวิมิดาขาอุลิมิดาอันยองอิมิดาโอเคยังเราเลยแซ่สบายนี้คือบ่าแซ่สบายที่มวยยังเหมือนนะโซเชมีอิมิดาที่ปีโกมูจังอิมิดาที่ใบโกมูจังกับอิมิดาอันนี้สมตัวนะโกมูจังฟ้าอิมิดาที่ใบโกมูจังกับอิมิดาที่บุญโกมูชิวแกอิมิดาโอเคจังโกมูจังฟ้านี่คือมีใบจึงใบใหญ่เต๋อโกมูจังฟ้าโอเคโกมูจังฟ้าคือใบจึงเว้นโกมูจังกับคือสมได้เว้นซูเซมีไอเดย์ผมไอเดย์นะเราเรียนจานไหนนึงบ่าจังโคมูจังฟ้านี่คือใบจึงสมัยว่าจะโกงใบจึงสำหรับเก็บเปียเธอสำนองเรียสิมองไอ้นึงเปิดมาจึงกลบนะทำไมยังจึงกลบโคมูจังกับนั่นคือเนี่ยสมได้เนี่ยจึงจำเลยถึงโคมูจังกับหรือให้โคมูสีแกนั่นคือจืดหลบโอเคแซ่สบูนยอกวอนอย่างนั้นยอกวอนคือพาสปอร์ตยอกวอนอิมดีดาxin bù chương im đá xin bù chương cả tạ triển bàn bảo dưỡng xin vô khả thưมีดาxin vô khả thư คือประเภทเนี่ยอันนี้ไอ้คือประเภทการทาไอ้แกนี้การเทนิกีนะxin vô khả thưนะการเทนิกีการลอย
khiêu trong cả thứ cứ cắt sợ nè cắt câu sẽ lại cắt đi sẽ đấy chứ ok nhưng từ đầu tiên nhưng mà chùm lại một tiếng cứ quy việc phần tự chỉ hai nhưng mà cứ quy chùm lại nó thích vô tầm đó mà câu hai đấy cái là vì như sai dùng thua lươn á dương là anh chăm chùm lòi chết biệt đó thì tại hắn bị cho bóng bóng chết biệt pháo nhưng bị vô tám biệt đó tại thì bên cứ dương ở đây dùng mưa tập biệt này thâu chùm mưa tập thích cho tầm đó về đến thâu sai quy top care im đi đaคือนี่ไอ้นะคือประดับกาปีตะเจียปีสมเลนงคางคลังนะกาปีตะเจียquy top care ăn yong mo kim ni da ăn chúng tôi ăn chong mo im ni da ăn chong mo im ni da mo rồi á ăn chong mo nó sẽ kỹ rồi ăn chong mo sam chỉ man xíu sam chỉ man cái đà đi xíu ba ăn chong mo nó trong plate nhé bởi sao đây trong chỉ chuyên rằng bia mình ai chạy ở đây để sao bia là vì chỉ bia cả sự cam bia bia usa cam bia chứ na chính chạy ở đây chừng ăn trong môn ấy cứ mùa xoa tập hiệp sầm rạp bom bồn chỉ vì sợ co thưa sầm nóng mùa bữa lương mùa bữa xó thì miền thằng nào bỏ cái tiền để cho mình ai bỏ sai bán tết bỏ tàu đằng đài chừng ăn trong môi mì đà bên tay tam nhầm đó cứ mùa bữa xó bụng mì á mùa bữa lương cứ bụng con chào mọi người ok ăn tròn phà mò ra khối sẽ kể thế ăn tròn phà nữa kể có bốn ăn tròn phà và ăn tròn phà nó cứ bài trường thì đấy bảo một trường ăn tròn mô ok nó chỉ số chấm nắm cái nào ăn tròn mô này cứ việc bên bên mua cà phê sạch phim là về ăn tròn phà nó cứ bài trường cà phê sạch phim đó bài trường người Hàn Quốc klub ao về những và episode thì mình chỉ klub thế anh ấy cứ trên sạp phơn nó để chọn phơn để ai một đây nó cái miền về ok chân ăn chón phà rồi sao phà về chướng ăn chón cứ soạt việc về chướng soạt việc po ăn khiong thì là po ăn khiong cứ và bên ta cà phê soạt việc ok chân nè giúp mình đang cho vào bốn những ăn non tiếng phi thọc khé ăn chón mồi mì đá ăn tròn phà mì đá bộ ăn xong mì đá chẳng những phần chắc chúng sẽ làm như bạn hãy bằng vốn chẳng bảo vốn nào đi ai mơ video bảo dương xa lần bên chỉ cho nước đồng bày ký đồng bày trăm pi đó để bằng vốn bàn riêng hay ní còn tay ở đây nhâm trong mình chơi chung bằng vốn đó pi xem tiền mình cho này thì sao có để còn tay ở đây sẵn gắn cái pi nó nóng suppose EPS topic company EPS topic company nâng suppose hắn cũng có nâng dòng xì hom này bằng vốn thật chắc và sẵn bà bóng bóng mình mầm nó trong trâm tay riêng của rế đồng bay và lòng thuộc cả được cái rế tay bà bóng bóng trong riêng của rế đồng bay mình chùm này chùm niên chỉ ấy xếp xe nâng cứ bóng bóng thông hiểm phía sản tiền một tay đây nhằm chỉ đẹp chung chắn dừng chat đặc biệt nó support EPS topic company ý hay nâng xì hòm hắn còn dọc xì hòm đấy của bóng bóng tập lòng tay chiều bài đó ok chân còn mấy khá bề về yếu cứ xong phần đăng video đoạn này ní bà bóng bóng bên chất xong chú cho like cho subscribe tụi học ní vàส่งคันเทวิโตสำหรับการแจ้งเลยว่าซึ่งคอชโก้สำหรับบางคนเนี่ยตอนมีเอกสารจุดดาวน์โหลดของตัวเองครับขอบคุณเชิญเลย